ជំរាបសួរបងប្អូនទាំងអស់គ្នាហើយសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើសាច់មាន់ស្ពៃខៀវខ្ញុំមានស្ពៃខៀវមួយគុំហើយយកវាមកកាត់ជាតូចៗចេះមកលាងទឹកឲ្យស្អាតបន្ទាប់មកយកទៅស្រុះនឹងទឹកក្តៅចំណែកសាច់មានសាច់មាន់នេះខ្ញុំយកសាច់មាន់ចូលខាងទ្រូងមុខបើបងប្អូនចូលចិត្តផ្លូវអាចយកផ្លូវបានតែខ្ញុំយកទ្រូងមុខចំនួន2ដុំហើយខ្ញុំស្ងោរឆ្អិនរួចហើយគ្រឿងផ្សំមានប្រេងល្ងមានខ្ទឹមបំពងមានស្ករស1ស្លាបព្រាបាយទឹកប្រេងខ្យង1ស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយឥឡូវនេះខ្ញុំនឹងបង្ហាញពីរបៀបស្រុះស្ពៃខៀវស្រុះយ៉ាងណាដើម្បីឲ្យវានៅស្រួយល្អខ្ញុំដាក់វាស្រុះនៅក្នុងទឹកក្តៅដាក់តែមួយភ្លោកទេបងប្អូនអត់ដាក់យូរទេកាលណាដាក់យូរស្ពៃនឹងវាឆ្អិនជ្រុលអត់ឆ្ងាញ់ទេបានហើយនឹងខ្ញុំបិទភ្លើងស្រោះវាតែប៉ុណ្្នឹងទេបន្ទាប់មកស្រង់វាដាក់ក្នុងទឹកត្រជាក់ទឹកកកដើម្បីឲ្យស្ពៃហ្នឹងវាស្រួយល្អត្រាំវាមួយសន្ទុះសិនមកជាដែលខ្ញុំបានស្រុះបំបាញ់មិញបងប្អូនឃើញទេស្ពៃវានៅតែខៀវល្អដដែលហើយបងប្អូនយកវាទៅត្រាំក្នុងទឹកត្រជាក់ទឹកកកហើយយើងយកវាមកប្រឡាក់ជាមួយនឹងទឹកជ្រលក់ដូចគ្នាយើងដាក់ខ្ទឹមបំពង1ស្លាបព្រាកាហ្វេទៅចាបន្ទាប់មកយើងដាក់ទឹកជ្រលក់ដែលយើងបានលាយអំបាញ់មិញហ្នឹងចូលគ្នាមកហើយច្របល់វាឲ្យសព្វតែប៉ុណ្ណឹងរួចជាការស្រេចងាយមិនចំណាយដាំទុនច្រើនទេហើយលឿនទៀតបងប្អូនអាចសាក់ធ្វើញ៉ាំទៅពិតជាឆ្ងាញ់បន្ទាប់មកយើងដាក់សាច់មាន់ចូលពីលើមកលាបសាច់មាន់ពីលើមកចាដាក់សាច់មាន់របៀបហ្នឹងមកហើយយកទុកក្នុងទូទឹកកក 3-4 ម៉ោងទើបអាចយកវាមកញ៉ាំម្ហូបនេះបងប្អូនត្រូវញ៉ាំវាឲ្យត្រជាក់បានឆ្ងាញ់យកវាទៅក្លាស់សេក្នុងទូទឹកកកទុកឲ្យត្រជាក់យកមកញ៉ាំទើបបានឆ្ងាញ់អញ្ចឹងជួបគ្នានៅ3 ម៉ោងក្រោយទៀតនេះបងប្អូនសាច់មាន់ស្ពៃខៀវដែលខ្ញុំបានធ្វើពីព្រឹកមិញឥឡូវបានរួចរាល់ហើយមើលទៅគួរចង់ញ៉ាំណាខ្ញុំនឹងភ្លក់ឲ្យបងប្អូនមើលតើរសជាតិយ៉ាងណាស្ពៃនឹងស្រួយសឹកចូលជាតិគ្នាតែម្ដងបងប្អូនឆ្ងាញ់ណាស់បងប្អូនសាកធ្វើមើលពិតជាឆ្ងាញ់សូមអរគុណបងប្អូនដែលបានទស្សនា Channel របស់ខ្ញុំអរគុណ